បង ត្រូវតាណា នេះខ្ញុំមកដូរកាសដោយសារតែអ្នកទិញកាសហ្នឹងគេអត់ត្រូវអត់ពេញចិត្តគេបង ផលិតផលអាយយកមកធ្វើដូងមួយអញនោះ អាមានណាបងប្អូនអត់បានបកអីពេះប៉ះណាបង ឆ្នាំកែបាត់ invoice invoice ណែបើស្គាល់គ្នាមែនណាគេមានរកស៊ីបោកប្រាស់គ្នាទេមិនណែអានេះខ្ញុំនេះណាបើអ្នកផ្សេងប្រយ័ត្នទៅកាមេរ៉ាហ្នឹងណាអត់មានខូចអត់មានអីទេ ណែស្កាត់ភ្ញៀវចូលនិយាយអីស្កាត់ភ្ញៀវមែនរឿងដងមកត្រង់ជួគ្នានឹង3 4ជួនឹងកក់ក្បាលគ្នាណាគេស្កាត់ភ្ញៀវឈឹងនិយាយហាដល់ករស់ស៊ីតម៉ាក់នេះទៅខ្ញុំអញបិទតុបបិទហាងស្អែកឡើយណែរស់ស៊ី វិសុបងវិសុ ពីសួរអូន បាទ អូនមានកែដែរអូន ខ្ញុំមកហ្នឹងគឺខ្ញុំចង់មកទិញកាសហើយបងឯងមានកាសលក់អត់ កាសមានអូនកាសមានអូននេះកាសល្អណាស់អូនណា អូបងខ្ញុំចាំបានហ្នឹងឯង អានឹងល្អប្រើធានាឲ្យ3ឆ្នាំអូនបងកំងពីស្រុកក្រៅផ្ទាល់ដៃអូន អូ អូនឯងប្រើហើយស្ដាប់ទៅអត់ច្បាស់កាំងបើអត់អកឬស្នេហ៍រំខានធានាជូនវិញដូរយកលុយវិញក៏បានយកអាប់ផ្សេងក៏បានថែមថយលុយវិញក៏បានអត់បញ្ហាកន្លែងបងធានាបងបងបើករាប់ឆ្នាំហើយ បាទបងបាទឥឡូវខ្ញុំសុំកម្ម៉ង់យកហ្នឹងមួយ យកមួយហ៎ បាទហើយនិយាយរឿងតម្លៃតម្លៃមិនដែរបង អូនហើយតម្លៃតាមទីផ្សារ40ដុល្លារមិនអត់60000ហ្នឹងតែតែខាងបងលក់តែ25បានហើយ អូ25ហ៎ 25បងកើតមកបងកើតមក ឥឡូវជួយដាក់ច្រកខ្ញុំមួយបង OK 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 ឥឡូវកាំងបងអូនសុំទៅសិនណា អឺ តាមយកគេហ៎ ហ្នឹងហើយខុសត្រូវអូនអូន អើមកជួយ កន្លែង មក អឺនេះអឺអរគុណណាអូនណាអរគុណអេ ទេអាប្អូនមួយនេះយូរម្លេះគ្រាន់តែប្រឲ្យទៅទិញកាសសោះសង្ស័យតែដវល់យកលុយអញទៅចាយទៀតហើយ អូស្រី មិន អាកាសហ្នឹងមែន នេះដូចមិនមែនអូនមិនមែនតែអានេះមើលមើលខុសគ្នាអានេះវាផ្សេងអានេះផ្សេងតាអានេះនឹងធំអានេះគេយកអារឿងទូច ចាប់បាត់ហើយ យកទៅដោគេវិញទៅ គេនិយាយខ្ញុំថាឲ្យផ្សេងខុសអីអាចរកគេបានឥឡូវខ្ញុំសុំទៅរកសិនណា ឆាប់ទៅដោ បាទ ប្រើអីបានដូចចិត្តមែនបើបានពីបបអត់អស់ចិត្តហ្មង នេះលក់នេះទិញនេះទិញទិញរើវល់នេះទិញ បងអើយខ្ញុំអាចមកដូរកាសបានអត់ព្រោះអីខ្ញុំឲ្យម្ចាស់គេទៅម្ចាស់គេថាអត់ត្រូវពេញចិត្តរបស់គេអត់មកដូរវិញបងបង ត្រូវតាណា នេះខ្ញុំមកដូរកាសដោយសារតែអ្នកទិញកាសហ្នឹងគេអត់ត្រូវអត់ពេញចិត្តគេបង ផលិតផលអាយយកមកធ្វើដូងមួយអញនោះ អាមានណាបងប្អូនអត់បានបកអីពេះប៉ះណាបង ឆ្នាំកែបាត់ invoice invoice ហ៎ invoice ហ៎អាពេលខ្ញុំមកទិញហ្នឹងបងឯងអត់បានសរសេរកាយប័ត្រ invoice ឲ្យខ្ញុំផងហ្នឹង អតិជនទិញចេញទិញចូលកែបាត់បងដាក់ឲ្យសេឲ្យណាខ្ញុំចង់ដូររបស់ខ្ញុំយកកែបាត់វិញមក ហើយអាពេលខ្ញុំមកទិញហ្នឹងបងឯងបានសេ invoice ខ្ញុំណាអត់បានសេឲ្យខ្ញុំទេបង ចាំបងមិនសេគាត់នេះមិនទាមិនសមមក អើ ជួនផលិតផលនេះស្អីគេរបស់អាយយកមកដូងមួយអញនោះ ហេបងជួនកាលតែអ្នកលក់ត្រូវតែប្រុងប្រយ័ត្នឲ្យបងតែគេទិញផលិតផលណាដែលមានតម្លៃថ្លៃឬមួយក៏មកផ្សំរុំអីគេត្រូវតែគេសេ invoice កាយប័ត្រអីហី ហ្នឹងតើមាន invoice កែបាត់បងដូរឲ្យ អាបងដូចខ្ញុំប្រាប់តែអាពេលខ្ញុំមកទិញហ្នឹងអាពេលខ្ញុំយកអាផលិតផលហ្នឹងហើយគឺបងឯងអត់បានសេ invoice កាយប័ត្រឲ្យខ្ញុំអីទេអត់បានសេទេ អូណាបងមិនចាំបងលក់អតិជនមិនមែនតែមានម្នាក់ទេច្រើនអ្នកណាបងមិនចាំម្នាក់ឯងជួនកាលចាំមុខតែអ្នកផលិតផលខុសគ្នានេះនេះខុសគ្នាអើបងទៅដូរមិនបាន តើឥឡូវបងឥឡូវបងឯងជួយដូរសិនមកបើមិនបានអីកាត់បណ្ណាកាត់ទៅបង ឥឡូវបងមានបងមានអត់ផ្សេងឲ្យទេមានតែនេះមកយក មកចឹងបងគេមកឯងថាដូរបានដល់ពេលគេមកដូរក៏មិនអោយគេហើយដល់ពេលគេមកទិញគេទទួលផលិតផលក៏មិនសេកាយប័ត្រ invoice ឲ្យគេហើយបងឯងលក់ដូរលក់មិននេះ ចុះបងលក់ចេញហើយចេញហើយអត់មានចូលវិញទេ ចុះគេបងឯងថាដូរបានអី ទៅដូរបានមិនត្រាប្រាក់កើតនេះប្រាក់កើតអើមិនត្រាទៅ ប្រកាសតែម្ចាស់គេដែលគេឲ្យទិញនោះគឺអត់ត្រូវចិត្តរបស់គេ បើគេមិនត្រាចិត្តគេអូននេះប្រុសនេះឯងទៅ តើឥឡូវចឹងអញ្ចឹង អឺ នឹងលក់អាចគោទេហ่าដល់កម្ចាស់ហើយទេបងឥឡូវកាសនៅគេដូរអីបង មិនបានដោឲ្យ ខ្ញុំមិនដឹងដែរគេត្រូវការ invoice កាយប័ត្រអីនោះ ហើយចង់ឯងកាត់ទិញគេបានឲ្យអត់ អឺគេបានសេអីទេ បើគេបានសេឲ្យវាមិនត្រូវទាពីយើង ហ្នឹងហើយមិនថាខ្ញុំចង់ដូរតែគេត្រូវការ invoice ហើយឯងទិញនៅហាងណាមកចាំបងទៅដូរវិញ ទិញនៅហាងនៅក្នុងផ្សារយើងហ្នឹងឯងបង ចាំបងទៅដូរវិញ ហេមិនទេបងអីយើងទិញគេហ្នឹង ទិញគេទៅយើងទៅបានប្រើណាហាងណាក៏ដោយអត់តែយើងមិនទៅបានប្រើយើងមានសិទ្ធិដូរ ទៅបងទៅបងឯងមិនទៅនិយាយច្រើនមក នឹងបងទៅមកលឿនមក ទិញញ៉ៃញ៉ៃញ៉ៃអតិជនអីចាអញខ្ពើមលក់អយណា អេ អឺអឺមកយកមកមកទៀតហើយទីគេអូនវិញទៅ ទៅវិញបងលក់អីមួយ ម៉េចរកស៊ីដាច់អី អូតារបស់លក់អីទៅតែភ្ញៀវទិញឲ្យអូនវិញអីបងថយអញលក់អីមួយអញឥឡូវអាបានចូលស្តុកច្រើនណាអូនដល់ក៏អាបានចូលស្តុកច្រើនអានេះនេះល្អណាស់នេះល្អណាស់អានេះបើសិនយើងប្រើកុំព្យូទ័រអីមកវាល្អអីមួយប្រើទៅរត់រូហ្មងស្មុកល្អអានេះណាចាំមិនទៅវិញអានេះល្អណាស់នេះនេះនេះ ហេស្ដាប់ខ្ញុំសិនខ្ញុំមកបានមកទិញមកទិញអីទេ ដល់មកទិញសោះដល់មកទិញតិចតិច ណាលើមុនទិញហើយតែឥឡូវនេះមកដូរកាសនេះ ចូលអីទិញដូរទិញកាសក៏ណាមិនដូរអ្នកឃើញទិញ អ្នកឃើញទិញណានេះបងគ្នាឲ្យវាមកទិញទៅពេលហាដូរវិញទី invoice ទីអីអត់មានឲ្យហ្នឹង មានបងទៀត ខ្ញុំមានបងខ្ញុំបងប្រុសពីកន្លោះមិញមិញនេះហើយមិនបានដូរឲ្យ មិនចាប់អូនទិញពីលេខពីណាមកទិញមកដូរគ្នាខុសគ្នាទេ ខ្ញុំទិញពីកន្លែងបងឯងទៅខ្ញុំបានខុសទេបងបើមិនជឿបងឯងសាក់ឆែកកាមេរ៉ាបងនោះកាមេរ៉ាបងកាមេរ៉ា แล้วដូរឲ្យអត់ អូស្គាល់គ្នាតើអាម៉ាក់ប្រើអើយបងប្រើទៅ អរេបងខ្ញុំត្រូវអត់ត្រូវការប្រើទេព្រោះខ្ញុំនៅរៀន ណែបើស្គាល់គ្នាមែនគេមានរកស៊ីបោកប្រាស់គ្នាទេមិនណែអានេះខ្ញុំនេះណាបើអ្នកផ្សេងប្រយ័ត្នទៅកាមេរ៉ាហ្នឹងអត់មានខូចអត់មានអីទេប្រយ័ត្នតែខ្ញុំទៅឆែកខ្ញុំយកទៅប្តឹងហ្មង ចុះឥឡូវ friend អញប្រើប្រភេទម៉េចឥឡូវប្រើប្រភេទម៉េចមើលមើលប្រើប្រភេទម៉េចអានេះមែន នឹងបងនឹងអាភេទហ្នឹងហ្មង អានេះហ៎ ហ្នឹងអានេះ ទេយក តែម៉េច កុំមកពួកម៉ាក់ទេស្គាល់គ្នាមកនោះមិនដូរអើយ ហើយតម្លៃហ្នឹងដូចតែគ្នាដែរបង ដូចគ្នាតម្លៃដូចគ្នាតម្លៃដូចគ្នាអូនតម្លៃដូចគ្នា កុំគិតរឿងពួកម៉ាក់ដូរឲ្យលើក្រោយអតិថិជនពេលគេមកទិញបើគេខុសដូរឲ្យគេទៅហើយ invoice គេច្បាស់លើយើងអ្នកលក់បើមាន invoice ទៀតគេអ្នកទិញគេមាន invoice ពីណាបើគេអ្នកលក់អត់គេមាន OK តម្លៃពិសេសកុំប្រាប់គេប្រាប់គេអូនកុំប្រាប់គេណា អត់មានរកស៊ីបកគេទេណាខ្ញុំប្រាប់ហើយកុំទុកតែមិត្តភក្តិអីឆប់ណា សំតើអូន បាទ តើ ចា តបងត ខ្ញុំទៅវិញហើយ យកចោះឡើងចោះឡើងកុំប្រាប់គេប្រាប់គេដែរ។